ីរស់តលយើងមានចំណូលហើយចំណូលបានមកពីមុខរបរប៉ុន្តែមិនមុខរបរទាំងអស់ហ្នឹងសិតតែមុខរបរគួររស់ទេប្រពុតលោកហាមមុខរបរ5ដែលយើងគួរតែជៀសវាងមុខរបរមួយជួយដូរមនុស្សអាហ្នឹងប្រខុសទាំងច្បាប់រដ្ឋខុសទាំងច្បាប់ពុទ្ធសាសនាមានកម្ពីដូរលក់គ្រឿងសត្រាវុធកភ្លើងក្របបែកក្របបេឬក៏ធ្នូស្នាអីហ្នឹងបើតាមដែលលោកហាមគឺថាពពុះរបស់ហ្នឹងមានទិសដៅដើម្បីយកទៅបំផ្លាញជីវិតអ្នកដទៃដូចជាអ្នកបង្កើតរង្វាន់ Nobel Peace Prize Nobel Prize នៅ Norway ហ្នឹងគាត់អតីតជាអ្នកលក់ក្របបែកហើយប៉ុន្តែដល់ពេលគាត់មើលឃើញថាផលវិបាកនៃការលក់ក្របបែករបស់គាត់ហ្នឹងប៉ះពាល់ដល់មនុស្សជាតិច្រើនពេកគាត់យកប្រាក់ចំណេញរបស់គាត់ហ្នឹងមកបង្កើតទៅជា Foundation មួយមូលនិធិមួយសម្រាប់ជួយដល់អ្នកណាដែលប្រឹងប្រែងស្វែងរកសន្តិភាពជូនពិភពលោកទៅវិញអាហ្នឹងពីរឿងមុខរបរទី2ដែលប្រពុតលោកហាមគឺជួញដូរអាវុធហ្នឹងហើយទី3នោះគឺចិញ្ចឹមសត្វយកទៅលក់ដើម្បីសម្លាប់បើលក់យកទៅគ្រាន់តែទឹកដោះគោអីអីហ្នឹងទេអាហ្នឹងមិនជាអីទេប៉ុន្តែចិញ្ចឹមជ្រូកចិញ្ចឹមមាន់អានេះបើក្នុងនិយាយពីក្នុងវិស័យកសិកម្មយើងថាឲ្យធ្វើអញ្ចឹងទៅវាខាតសេដ្ឋកិច្ចអាហ្នឹងខ្ញុំគិតថាសុខភាពមិនដឹងទេប៉ុន្តែគ្រាន់តែគោបំណងនៃការបដៅប្រាប់របស់ព្រះអង្គនេះគឺថាមុខរបរហ្នឹងវាប៉ះពាល់ដល់សេចក្តីសុខរបស់អ្នកដទៃបើទោះជាថាសត្វដេរិឆានហ្នឹងក៏គេចង់រស់ចង់មានជីវិតដែរអានោះទី3ទី4លក់គ្រឿងសង្វឹងជារឿងមួយគ្រោះថ្នាក់សម្រាប់ប្រទេសជាតិយើងខ្លាំងណាស់ដោយសារវាប៉ះពាល់ដល់សតិបញ្ញាស្មារតីផ្ទាល់ខ្លួនផងជំងឺផងគ្រោះថ្នាក់ចរាចរណ៍ផងអំពើហិង្សាក្នុងគ្រួសារផងហើយនឹងបាត់បង់ថវិកាឯកជននិងរដ្ឋនឹងហើយធ្វើឲ្យមានបញ្ហាអសន្តិសុខច្រើនសូម្បីតែក្នុងគ្រួសារហ្នឹងក៏មិនបានអភិវឌ្ឍកូនចៅនឹងរៀបចំកូនចៅនឹងឲ្យបានត្រឹមត្រូវដែរដោយសារឪពុកម្ដាយឬក៏ជាពិសេសឪពុកហ្នឹងលវលផឹកស្រាហើយឬក៏ធ្វើឲ្យសតិបញ្ញាហ្នឹងមិនរឹងមាំទេហើយនឹងចុងក្រោយគឺមុខរបរលក់គ្រឿងឆ្នាំពឹសឆ្នាំពុលវាធ្វើឲ្យប៉ះពាល់ដល់ទាំងខ្លួនឯងអ្នកប្រើឆ្នាំពឹសហើយបើប្រើទៅឆ្នាំពឹសឆ្នាំពុលបើប្រើទៅវាប៉ះពាល់ដល់អ្នកទទួលទាននឹងទៀតឬក៏សត្វធាតុអីក៏ត្រូវទទួលរងអំពីឆ្នាំពឹសឆ្នាំពុលនឹងដែរអញ្ចឹងមុខរបរទាំង5ហ្នឹងបើអាចជៀសបានក៏គួរតែជៀសរាប់បញ្ចូលទាំងការលួចឆក់ប្លន់អីជាដើមហ្នឹងអញ្ចឹងជួយដូរមនុស្សជួយដូរគ្រឿងសត្រាវុធជួយដូរគ្រឿងសង្វឹងជួយដូរថ្នាំពឹសថ្នាំពុលហើយនឹងមួយទៀតនោះគឺចិញ្ចឹមសត្វលក់យកទៅសម្លាប់ទាំង5ហ្នឹងជាមុខរបរដែលយើងគិតថាវាបានចំណូលប៉ុន្តែវាប៉ះពាល់ដល់សេចក្តីសុខអ្នកដទៃហើយហ្នឹងពពុតលោកលោកហាមរួមទាំងការឆក់បោកលួចឆក់ផ្សំផ្សេងផ្សេងទៀតបើអាចជៀសបានគួរតែជៀសអនុមោទនាថ្ងៃនេះខ្ញុំក៏ដាក់ថាពីនឹងលើកយកប្រធានបទមួយនិយាយពីរឿងអ្នកមានដែលចាត់ទុកថាជាអ្នកមានហ្នឹងតើមានសម្បត្តិ2សម្បត្តិខាងក្រៅនិងសម្បត្តិខាងក្នុងសម្បត្តិខាងក្រៅមានដូចជារូបសម្បត្តិស្អាតសមរម្យមានសុខភាពល្អអញ្ចឹងទៅទី2ទ្រព្យសម្បត្តិមានលុយកាក់ច្រើនផងប្រែងរស់ស៊ីមកមានផ្ទះមានឡានមានវិឡាអញ្ចឹងទៅទី3ញាតិសម្បត្តិមានបងប្អូនញាតិមិត្តគេស្រឡាញ់គេជួយចិត្តច្រើនមានធុរៈអីការងារអីហ្នឹងគឺថាមានបងប្អូនមកជួយទី4យសស័ក្តិសម្បត្តិមានកិត្តិយសគេឈ្មោះមានឋានៈបុណ្យស័ក្តិគង់គួរមនុស្សជួយចិត្តណាស់ហើយទី5ពតសម្បត្តិគឺមានកូនបន្តពូជពងវងត្រកូលទៅទៀតនឹងជាទ្រព្យខាងក្រៅឯងហើយក៏មិនទាន់ប្រកបចាត់ទុកថាជាអ្នកមានដែរប៉ុន្តែវាជាផ្នែកមួយដែរបើខ្វះទ្រព្យទាំង5ហ្នឹងក៏ពិបាករស់ហើយចំណែកទ្រព្យសម្បត្តិខាងក្នុងដែលជាគ្រឿងផ្សំមួយធ្វើឲ្យជីវិតហ្នឹងរស់នៅបានសុខ
បើមានទ្រព្យទៅខាងក្រៅខ្វះទ្រព្យខាងក្នុងហ្នឹងជីវិតហ្នឹងមិនសូវបានសុខទេបើទោះជាមានលុយច្រើនក៏ដោយតែទី1គឺថាមានសទ្ធាសម្បត្តិចេះដឹងជឿជាក់ក្នុងអំពើល្អដឹងថាប្រឹងប្រែងទៅបានសម្រេចជោគជ័យដឹងថាធ្វើល្អទៅនាំឲ្យមានការរីកចម្រើនហើយមានសេចក្តីសុខជឿអញ្ចឹងតែកាលណាមានសទ្ធាសម្បត្តិជឿជាក់ទៅលើអំពើល្អអញ្ចឹងធ្វើឲ្យបុគ្គលហ្នឹងអត់ហ៊ានធ្វើអាក្រក់ឯងហើយតែកាលណាអត់ហ៊ានធ្វើអាក្រក់ជីវិតហ្នឹងវាបានសុខមួយទី2សីលៈសម្បត្តិមានការរស់នៅហ្នឹងគឺថាមានសីលធម៌រស់នៅល្អរស់រាយរាក់ទាក់ចេះគួសមចេះនិយាយស្ដីហ្នឹងក៏ដឹងថ្នាក់ថ្នល់ហើយមិនទៅលួចមិនទៅឆក់មិនទៅប្លន់គេទេមានសីលធម៌រស់នៅល្អទី3ចាកៈសម្បត្តិគឺចេះជួយបរិច្ចាគមានទ្រព្យសម្បត្តិហើយចេះជួយសង្គ្រោះដល់អ្នកដទៃដែលក្រីក្រទ្រព្យសម្បត្តិដែលត្រូវការជំនួយហ្នឹងអញ្ចឹងមិនជាមនុស្សអត់ចិត្តទេចេះជួយសង្គ្រោះអ្នកដទៃទី4មានវិជ្ជាសម្បត្តិមានចំណេះដឹងខ្ពង់ខ្ពស់មានបញ្ញាស្មារតីរឹងមាំហើយអាចនឹងចិញ្ចឹមជីវិតបានស្រួលទី5នោះគឺមានបញ្ញាសម្បត្តិអានឹងសំខាន់មែនទែនគឺថាមិនមែនត្រឹមតែមានចំណេះវិជ្ជាសម្រាប់ប្រកបមុខរបរចិញ្ចឹមជីវិតប៉ុណ្ណឹងទេប៉ុន្តែមានបញ្ញាស្មារតីមួយដែលស្វែងយល់អំពីការពិតនៃជីវិតនេះដែលតែងតែផ្លាស់ប្ដូរប្រែប្រួលដែលតែងតែជួបប្រត់ដែលតែងតែមានសុខមានទុក្ខមានសរសើរមាននន្ទាអញ្ចឹងបញ្ញាហ្នឹងទទួលស្គាល់ថាជីវិតហ្នឹងវាមានការប្រែប្រួលផ្លាស់ប្ដូរទៅជាធម្មតាត្បិតថាពេលខ្លះបានរស់ស៊ីចំណេញប៉ុន្តែវាមិនមែនចំណេញរហូតត្បិតតែពេលខ្លះបានជួបប៉ុន្តែវាមិនមែនបានជួបរហូតវាត្រូវប្រត់ប្រាស់ទៅអញ្ចឹងបញ្ញាហ្នឹងធ្វើឲ្យជីវិតហ្នឹងរឹងមាំអាចធ្វើឲ្យយើងនឹងមានសមត្ថភាពទប់ទល់នឹងហេតុការណ៍ទាំងឡាយដែលកើតឡើងក្នុងជីវិតនឹងទោះជារោសីខាតរោសីចំណេញទោះជាជួបទោះជាព្រាត់ទោះជាគេសរសើរទោះជាគេនិន្ទាអញ្ចឹងជាសរុបមកវិញគឺថាអ្នកមានពិតប្រកបនឹងមិនមែនមានតែផ្ទះវិឡាដីរាប់លោរាប់ហិកតាលុយក្នុងកងធនាគារច្រើនទេអ្នកដែលមានពិតនឹងគឺមានទាំងទ្រព្យសម្បត្តិខាងក្រៅហើយនឹងមានទ្រព្យសម្បត្តិខាងក្នុងដែលបង្ហាញអំពីគុណតម្លៃដែលនាំឲ្យជីវិតនឹងបានសេចក្តីសុខអាហឹកហាក់ខាងក្រៅនោះជារឿងមួយលម្អខាងក្រៅប៉ុន្តែបើខាងក្នុងយើងមិនរឹងមាំក៏មិនល្អដែរឧទាហរណ៍ទៅដូចជាផ្ទះអញ្ចឹងយើងលាបខាងក្រៅយើងដាំសួនទៅពីខាងក្រៅដល់ពេលចូលទៅក្នុងផ្ទះលេងកដៀស៊ីពុកផ្ទះអស់អញ្ចឹងក៏គ្មានន័យអីដែរយ៉ាងណាជីវិតដែលមានតម្លៃបានវាតលមានសទ្ធាការជឿជាក់ក្នុងអំពើល្អហើយប្រឹងប្រែងសាងអំពើល្អមានការរស់នៅសិលសីលសម្បត្តិមានសិលធម៌រស់នៅល្អចាកៈសម្បត្តិចេះជួយសង្គ្រោះអ្នកដទៃមានវិជ្ជាសម្បត្តិមានចំណេះដឹងជំនាញហើយមានបញ្ញាសម្បត្តិគឺបញ្ញាដែលស្វែងយល់ការពិតនៃជីវិតហ្នឹងទើបជីវិតហ្នឹងមានសេចក្តីសុខហើយឈ្មោះថាជាអ្នកមានពិតប្រកបអរគុណច្រើនឧទាហរណ៍ថាបើយើងស្គាល់អ្នកទូចអ្នកធំមានពងឯកអីចឹងទៅយើងចេះថាអូគាត់នឹងមានទីពឹងណាស់មានពងឯកធំណាស់មានខ្សែធំណាស់ឧទាហរណ៍អញ្ចឹងប៉ិនទីពឹងខាងក្រៅនឹងពេលខ្លះគេនឹកឃើញគេសប្បាយចិត្តគេជួយពេលខ្លះគេមិនសប្បាយចិត្តគេអត់ជួយអញ្ចឹងហ្នឹងតោះលើយើងស្វែងរកទីពឹងខាងក្នុងទីពឹងខាងក្នុងនឹងមានទាំងពីចរិយាមារយាទត្រឹមត្រូវសមរម្យចេះគួសមចេះទន់ភ្លន់ចេះសម្ដីសម្ដៅនឹងវារស់ពិសាជាសិលធម៌ប្រចាំខ្លួនមានទាំងចំណេះដឹងជំនាញពិតប្រាកដធ្វើការងារអីមួយនឹងគឺថាមិនមែនលុំលុំធ្វើឲ្យតែបានទេគឺពិតប្រាកដកែអានឹងជាទីពឹងមួយដែរហើយនឹងមួយទៀតគឺបញ្ញាស្មារតីនឹងរៀងជ្រៅជាងចំណេះដឹងបន្តិចទៀតគឺភាពរឹងមាំខាងផ្លូវចិត្តមានស្មារតីរឹងមាំមានបញ្ញា
ហ៊ានទទួលស្គាល់ការពិតនៃជីវិតក្នុងជីវិតនឹងបានសុខបានទុក្ខល្អអាក្រក់គេស្ដីបន្ទោសគេថាមានរឿងអីក៏យើងអាចរក្សាចិត្តនឹងឲ្យមានលំនឹងបានអញ្ចឹងក្នុងជីវិតនឹងបើពេលខ្លះដែលយើងជួបបញ្ហាស្មុគស្មាញនឹងហើយយើងគ្មានលំនឹងខាងក្នុងគ្មានទីពឹងខាងក្នុងគឺថាធ្វើឲ្យយើងកើតទុក្ខច្រើនណាស់អញ្ចឹងយើងមានទីពឹងទាំងខាងក្រៅផងស្គាល់អ្នកទូចស្គាល់អ្នកធំមាន connection អញ្ចឹងទៅទំនាក់ទំនងល្អជាមួយមនុស្សប៉ុន្តែក៏ complex ត្រូវសាងតម្លៃឲ្យខ្លួនឯងជាទីពឹងខាងក្នុងមានសីលធម៌រស់នៅល្អចេះរៀបចំអរិយាប័ត្ររស់នៅនឹងឲ្យបានសមរម្យមិនឲ្យឆ្គំឆ្គងមិនឲ្យធ្វើអ្វីដែលប៉ះពាល់ដល់អ្នកដទៃយើងហើយមួយទៀតថាជាសិលធម៌ឬក៏ចេះរក្សាសិលនឹងរក្សាសិលមានន័យថារក្សានៅអរិយាប័ត្ររស់នៅសកម្មភាពផ្លូវកាយផ្លូវវាចាហ្នឹងឲ្យបានត្រឹមត្រូវអាហ្នឹងបានទីពឹងមួយជាគុណតម្លៃមួយជាផ្កាមួយដ៏ស្រស់ស្អាតនៅក្នុងខ្លួនយើងចឹងមានទាំងសិលធម៌មានទាំងចំណេះដឹងពិតប្រាកដមានទាំងបញ្ញាស្មារតីមានខន្តីអត់ធន់អាហ្នឹងទើបជីវិត